អ្នកលេងគុនខ្មែរលំដាប់ជួរមុខនៅកម្ពុជាមើលសភាមួយរយៈនេះហាក់ពុំសូវបង្ហាញវត្តមានប្រកួតញឹកញាប់នៅសង្វៀនក្នុងស្រុកដោយកាលពីឆ្នាំ2017នោះទេពោលគឺពី2ទៅ3ខែទើបឃើញគេបង្ហាញវត្តមានប្រកួតម្ដងប៉ុណ្ណោះនៅកន្លែងវឹកហាត់កាលពីថ្ងៃម្សិលមិញមើលសភាបានប្រាប់ថាដោយសារតែរបួសចាស់ពុំទាន់ជាសះស្បើយពោលគឺរាល់ពេលប្រកួតតែងតែបង្កការឈឺចាប់ទើបបង្ខំចិត្តផ្អាកទទួលយកការប្រកួតដើម្បីព្យាបាលរបួសឲ្យធូរស្រាលសិនទើបត្រឡប់មកឡើងសង្វៀនញឹកញាប់ដូចមុនវិញបានអ្នកលេងគុនខ្មែរចិត្តស្លោយរូបនេះបញ្ជាក់ថាគេបានចាប់ផ្ដើមផ្អាកទទួលការប្រកួតតាំងពីដើមឆ្នាំ2018មកម្ល៉េះដោយពី2ទៅ3ខែទើបអាចឡើងសង្វៀនបានម្ដងប៉ុណ្ណោះប៉ុន្តែការឡើងសង្វៀនតិចពេកបែបនេះវាបានប៉ះពាល់ដល់ជីវភាពខ្លះៗត្បិតការនៅឡើងសង្វៀនញឹកញាប់គេអាចរកប្រាក់ចំណូលបានក្នុងមួយខែជិត1000ដុល្លារដែរកីឡាករលំដាប់កំពូលរូបនេះអាងទៀតថាយ៉ាងយូរមួយឆ្នាំទៅ2ឆ្នាំទៀតប៉ុណ្ណោះគេនឹងបញ្ចប់អាជីពឡើងសង្វៀនប្រដាល់ហើយដែលងាកទៅចាប់យកអាជីពជាគ្រូបង្វឹកម្ដងពេលយើងប្រកួតទៅវាប៉ះចំកន្លែងដដែលខ្ញុំក៏ផ្អាកដែរជើងឯនឹងប្រអប់ដៃវាពួកល្បួននេះវាជាទង76ឆ្នាំហើយវាជាមួយឆ្នាំជាងសុំវិជាការប្រកួតពីគាត់ឲ្យយើងអនុថាល្បួនយើងឲ្យធូរពេលដែលយើងខានឡើងយូរវាអាចឡើងគីឡូឡើងអីពេលយើងផ្អាកខានប្រកួតអញ្ចឹងវាប៉ះពាល់ដល់ជីវភាពដែរដោយសារពេលយើងឡើងប្រកួតបានតម្លៃខ្លួនពេលយើងអត់ប្រកួតគឺអត់ដែរការខ្ញុំទៅបរាំងហ្នឹងវាមានលម្អពីហ្នឹងទៅតែខ្ញុំទៅបាយបរាំងហើយបាយថ្មនៅក្នុងខ្លាំងមែនតើខ្ញុំផ្អាកការប្រកួតចឹងព្រោះកាលហ្នឹងវាបាយធំពេកលម្អធំពេកប៉ែតឲ្យផ្អាក8ខែបើយើងឈប់អាហ្នឹងវាអាចវិជាតែបើយើងអត់ឈប់มันងាយព្រោះស្រាមនៅឆ្អឹងអាចឆ្អឹងប្អប់ដៃហ្នឹងវាយូរហើយសម្រាប់ខ្ញុំថាជាប្រកួតមួយឆ្នាំជាងទៀតខ្ញុំប៉ះជាផ្អាកការប្រកួតបើចប់អាជីពជាអ្នកបដាលទៅខ្ញុំនឹងតជាគ្រូវឹកតពីគ្រូសន្តិភាពសូមបញ្ជាក់ថាមើលសភាធ្លាប់ដណ្ដើមបានមេដាយប្រាក់មួយគ្រឿងពីកីឡាស៊ីហ្គេមនៅប្រទេសហ្វីលីពីនកាលពីឆ្នាំ2017មកជូនកម្ពុជាហើយរបួសចាស់នៅស្មងជើងនិងប្រអប់ដៃដែលព្រះស្រាំបានចាប់ផ្ដើមធ្វើទុកខ្លាំងក្នុងពេលដែលគេទៅប្រកួតនៅប្រទេសបារាំងនាដើមឆ្នាំ2018ខណៈពេលត្រឡប់ពីបារាំងវិញគ្រូពេទ្យបានបញ្ជាឲ្យសម្រាកព្យាបាល8ខែហើយមកដល់បច្ចុប្បន្ននេះគេអាចឡើងសង្វៀនប្រកួតបានម្ដងម្កាលវិញហើយ